កាត់លឿននឹងហើយបានយកទៅបិទក្បាលទៀតហើយបិទក្បាលហើយទៅមកមកយកបាត់ទួនអត់ថាគេទៅជ្រៀតដូចគ្នាហើយជំនះគ្នានឹងបាតតមកវិញមកដូចដូចសាមកជុំអត់លុយទេមានបាក់តេរីណារៀនបន្ថែមណាបងរៀនណ៎ដែរអីរៀនបន្ថែមណានឹងអងអីថាតពីយាយម៉ាក់ចាណាអាយម៉ៃអីប្រកបមុខរបរហ្នឹងប៉ុន្មានឆ្នាំហើយអីនិយាយទៅតាំងពីដឹងក្តីមករៀនជួយធ្វើម៉ែអត់បានទៅសាលាទេចឹងមកធ្វើហ្នឹងហ្មងទៅរៀនអាហ្នឹងហើយទៅសាលាអូមកសាលាធ្វើទៀតអូខេហើយដល់ពេលហើយរៀនចប់អីរៀនចប់ថ្នាក់ទីណាអត់បានចប់ទេអត់លើអូខេមិនដាយអត់ហ្នឹងអីឈ្មោះអីហើយអាយុប្រហែលអីឈ្មោះសុនអីអាយុ3អត់40ហើយចាអញ្ចឹងអាចនិយាយបានថាចាប់អាជីពហ្នឹងតាំងពីអាយុប្រហែលមកវិញប្រហែលឆ្នាំនិយាយទៅនិយាយថាតាំងពីអាយុ5 10មក5 10មករហូតអូខេជួយឲ្យចាប់ខ្លួនឯងហ្មងចាប់លក់ធ្វើខ្លួនឯងជាប់ហ្មងតាំងពីណាមកតាំងពីអាយុប៉ុណ្ណឹងប៉ុណ្ណឹងមកអូខេហើយតាំងពីចាប់ផ្ដើមលក់ខ្លួនឯងមកមិនដែរអាចចាជួយជីវភាពយើងអីបានខ្លះបំបាដែរគប់សំគប់សំអញ្ចឹងបានគប់សំមើលកូននៅផ្ទះគប់សំមើលកូននៅផ្ទះអូខេអញ្ចឹងក្នុងផ្ទះអីធ្វើអាហ្នឹងម្នាក់ឯងឬក៏មានកូនចៅឬក៏មានអីធ្វើជួយកូនប្រុសទៀតអើយនៅទូញៀបនឹង5ឆ្នាំណាអូអូខេអញ្ចឹងមានន័យថាអីធ្វើម្នាក់ឯងចាអូខេព្រោះសារនៅថៃព្រោះសារទៅអូអញ្ចឹងថ្ងៃអីនៅជាមួយកូនទេមែនទេចានៅមួយកូននៅមួយបងអូខេអូ